អូខេសួស្តីបងប្អូនហ្នឹងអាស្ទាវនេះមានម្ចាស់ហើយនេះហ្នឹងហើយហេងហេងមកយកទៅហេងហេងហ្នឹងហើយអរគុណសម្រាប់ការស្រឡាញ់ហើយគ្រប់ត្រួតផងដែរបងស្អាតមកគាត់មិនស្អាតណាជាអង្គរនៅមកហបនេះហើយមានគេតេញហើយមកហបហ្នឹងហ្នឹងហើយสิบป่ะอันนี้ปัญจุลต้องกัดกระดอกเจนสาระบาลตูดคลัยบาคลัยបាក់លើកប៉ុកមកក្បាលវិញនេះឃើញកាមេរ៉ាបានមកឈរមើលបងshush